ដែលជួបជុំគ្នាផឹកស៊ីបំពេញវិធានការរដ្ឋបាល កំពុងឡើងល្បាតគណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌសែនសុខសហការជាមួយកម្លាំងកងរាជអាវុធហត្ថខណ្ឌបានឃាត់ខ្លួនមនុស្សប្រុសស្រី 8នាក់ដែលជុំគ្នាផឹករឿងស្រវឹងបំពេញវិធានការរដ្ឋបាលការឃាត់ខ្លួននេះបានធ្វើឡើងនៅយប់ថ្ងៃទី 30ខែកក្កដាឆ្នាំ 2021នៅភូមិត្រពាំងស្វាយសង្កាត់គោកឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញក្រោយឃាត់ខ្លួនកំពុងចំណេញបានបញ្ជូនមនុស្សប្រុសស្រីទាំង 8នាក់នោះនិងម៉ូតូ 4 គ្រ
ពេល14ថ្ងៃកាត់ចាប់ពីថ្ងៃទី29ខែកក្កដាដល់ថ្ងៃទី12ខែសីហាដើម្បីទប់ស្កាត់ជំងឺ COVID-19 ក្នុងអំឡុងពេលនៃការដាក់ចេញវិធានការរដ្ឋបាលគឺត្រូវបានផ្អាកជាបណ្ដោះអាសន្នចំពោះសកម្មភាពការងារមុខរបរឬអាជីវកម្មដែលមានហានិភ័យខ្ពស់នៃការឆ្លងរាលដាលជំងឺ COVID-19 រដ្ឋបាលរាជធានីភ្នំពេញក៏បានឲ្យផ្អាកបណ្ដោះអាសន្នចំពោះការជួបជុំដែលមានមនុស្សចូលរួមលើសពី10នាក់តែក៏លើកលែងចំពោះករណីមួយចំនួនក្នុងអំឡុងពេលនៃការដាក់ចេញវិធានការរដ្ឋបាលក៏ត្រូវអនុវត្តបំរាមគោចរដោយផ្អាកជាបណ្ដោះអាសន្ននៅរាល់ការធ្វើចរាចរណ៍និងរាល់សកម្មភាពការងារឬអាជីវកម្មនៅចន្លោះម៉ោង21យប់ដល់ម៉ោង3ទៀបភ្លឺដោយលើកលែងតែក្នុងករណីចាំបាច់មួយចំនួនជាមួយគ្នានេះរដ្ឋបាលរាជធានីភ្នំពេញក៏បានហាមឃាត់ចំពោះការទទួលទានគ្រឿងស្រវឹងផងដែរចំពោះហាងលក់អាហារឬភេសជ្ជៈអាចលក់សម្រាប់តែការវេចខ្ចប់ប៉ុណ្ណោះលើកលែងតែភោជនីយដ្ឋានអាហារដ្ឋានដែលធានាបាននូវវិធានការសុវត្ថិភាពផ្នែកសុខាភិបាលជាពិសេសរក្សាបាននូវគម្លាតសុវត្ថិភាពបុគ្គលនិងសង្គមរីឯផ្សាររដ្ឋនិងឯកជនដែលរៀបរយការដ្ឋានសំណង់រោងចក្រសហគ្រាសត្រូវអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវវិធានការសុខាភិបាលពីនាងខ្ញុំស្រីនិតដេតថាមញូស